ទោះបីឈ្នះលីវើពូលប៉ុន្តែលោកម ார்க ិនបានថាលោក Tenghaag អាចនឹងអស់រំលែងក្រោយមិនប្រើក្លាកោរូបនេះបើទោះបីជាយកឈ្នះទៅលើក្រុមលីវើពូលនៅលទ្ធផល2ទៅ1ប៉ុន្តែលោកម ார்க ិនហាក់បង្ហាញការមិនពេញចិត្តអំពីការសម្រាប់ចិត្តរបស់អ្នកចាត់ការលោក Erik Tenghaag ដែលមិនប្រើប្រាស់វត្តមានក្លាកោឆ្នាំនៅជ្រើស11អ្នកដំបូង កិច្ចចាប់អារម្មណ៍ថាជម្រាញ់គឺហាក់ផ្លាច់ត្រង់ថាឈុត11នាក់គឺមានដាក់ Harry Maguire និង Cristiano Ronaldo <San> <San> នោះទេហើយ CO7 ហាក់មានឱកាសចូលលេងនៅគៀបបញ្ចប់តង់ទី2ទៅហើយយ៉ាងណាការរកគ្របបាល់របស់ម្ចាស់ផ្ទះគឺបានកាត់ឡើងតាមរយៈការបញ្ចប់ទីរបស់ក ਲਾ ការជាដានសាន់ឆូនិង Marco Rashford លោកមកកុនបានសរសេរនៅលើ Twitter ថា កាណដារណាល់ដូឲ្យអង្គុយនៅកៅអីបំរងឲ្យបើជាប្រាកលកតលជាមួយនឹងក្រុមលីវើពូលវាប្រៀបដូចជាការសម្រេចចិត្តដល់សម្រាមបំផុតមួយនៃក្នុងប្រវត្តិសាស្ត្របាល់ទាត់នេះបើលេងចាំងយុបម៉ាញ់គឺអេកទិនហែតគួរតែអស់តំណែងបាត់ទៅហើយតែក៏អាចនឹងអស់តំណែងនៅពេលបន្ទាប់ណាមួយបើបន្តដើរជាអ្នកយុទ្ធសាសអញ្ចឹងទៀត យើងមិនច្បាស់ថាគ្រូបងវ៉ាក់សង្ជាតហូឡង់នឹងបន្តប្រាយយុទ្ធសាស្ត្របែបនេះនៅប្រកួតជុំបន្ទាប់តលជាមួយនឹងក្រុមសាសិនតុនឬក៏អត់ទេត្បិតអីសង្កេតឃើញការពីយប់វិញនេះគឺល្អផ្លាច់ផ្លាច់ពីការប្រកួតមុនមុនគ្រាតទលជាមួយនឹងក្រុមព្រីងតុនជាមួយនឹងប៊្រែនហ្វវត បច្ចុប្បន្ន Manchester United បានឈរនៅលេខរៀងទី14មាន3ពិន្ទុនៅលើចំណាត់ថ្នាក់ Liverpool ឈរនៅលេខរៀងទី16ដែលមាន2ពិន្ទុ